បាទសួស្តីមិត្តជាងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយគឺបង្ហាញពី Beatbox Mini អញ្ចឹងនៅក្នុងដៃរបស់ខ្ញុំគឺជា Beatbox Mini អញ្ចឹងឧបករណ៍ Beatbox Mini នេះគឺជាឧបករណ៍សម្រាប់ Dali Code ពពួក Oppo ABS ពពួកស៊េរី Oppo model ផ្សេងទៀតអញ្ចឹងទោះបីជាវាមានរូបរាងតូចបន្តិចមែនតែសមត្ថភាពវាគឺខ្លាំងគឺអាចដោះលេខកូដពពួក Oppo បានយ៉ាងងាយស្រួលហើយក៏រហ័សដែរគឺការ speed របស់វាគឺប្រើបានលឿនតែយើងអាច backup ឬមួយក៏ដោះលេខកូដបានយ៉ាងងាយស្រួលបំផុតអញ្ចឹងកុំឲ្យខាតពេលយូរហើយឥឡូវយើងចាប់ដើមធ្វើការតខ្សែ pin out របស់ Beatbox Mini ទាំងអស់គ្នាអញ្ចឹងឥឡូវយើងបានតខ្សែ pin out របស់ Beatbox Mini បានរួចរាល់ហើយអញ្ចឹង Beatbox Mini ក៏វាមានប្រអប់មួយដែរគឺសំបករបស់វាគឺយើងងាយស្រួលក្នុងការប្រើប្រាស់គឺយើងអាចដាក់វានៅក្នុងសំបករបស់វាហ្នឹងដើម្បីការពារកុំឲ្យឆាប់ខូច dongle Beatbox Mini របស់យើងដែលមានស្ទះជាប់នឹងការពៀធ្លាក់ឬមួយការពៀប៉ះជ្រុំមួយក៏ឆ្លងនៅលើដៃដែលយើងសកត់ឬមួយក៏យើងដាក់ទៅដៃអីផ្សេងអញ្ចឹងចំពោះមិត្តជាងដែលមិនទាន់មានប្រើក៏អាចធ្វើការកម្មងពីខ្ញុំឬមួយក៏អាចធ្វើការទិញពីខ្ញុំបានដើម្បីយកទៅប្រើប្រាស់បានអញ្ចឹងតម្លៃនៃ Beatbox Mini នេះគឺវាមិនថ្លៃទេគឺតម្លៃយើងអាចទៅទូយកបានអញ្ចឹងបើសិនជាចង់បានគឺអាចតតងតាមលេខទូរស័ព្ទរបស់ខ្ញុំបានគឺនៅក្រោម description របស់ channel YouTube របស់ខ្ញុំអញ្ចឹងបើសិនជាចង់ដឹងព័ត៌មានលម្អិតបន្ថែមគឺអាចធ្វើការខមលេខទូរស័ព្ទរបស់ខ្ញុំហើយនឹងធ្វើការឆាតមក Facebook page របស់ខ្ញុំឬមួយក៏អាច add friend មកអ្នកនៃ Facebook របស់ខ្ញុំបានដើម្បីសាកសួរនៃព័ត៌មានបន្ថែមនៃ Beatbox Mini នឹងបានអូខេអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេអញ្ចឹងជួបគ្នាទៀតនៅវីដេអូក្រោយបាយបាយ